ផ្លែកលើរបៀបរបបការងារនិងដំណើររបស់ក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់បានឈានមកដល់របត់នៃឱកាសសម្រាប់ធ្វើការងារថ្មីនិងក្រោយពីការបង្កើននៅបរិយាកាសគ្មានវិវាទនៅកម្ពុជាក្រសួងទាំងពីរបានងាកមកគិតគូរលើការរៀបចំដែនដីនិងនគររូបនីយកម្មដែលជាការបើកទំព័រថ្មីសម្រាប់សង្គមជាតិទាំងមូលផ្ដើមចេញពីថ្ងៃនេះយើងនឹងប្រែក្លាយទីប្រជុំជនទាំងអស់ឲ្យទៅជាបុរីជនបទភូមិឋានក្សេមសានត្រនំសុភមង្គលដោយមានការឯកភាពគ្នាធ្វើការរៀបចំប្លង់គោលនៃការប្រើប្រាស់ដីកំណត់តំបន់ពាណិជ្ជកម្មតំបន់កសិកម្មតំបន់ឧស្សាហកម្មតំបន់សេដ្ឋកិច្ចពិសេសការរៀបចំព្រំប្រទល់រដ្ឋបាលទូទាំងប្រទេសអាសយដ្ឋានបង្កប្រតិភិដែលជាខឿនសន្តិសុខជាតិការរៀបចំរបៀងនិងពោលសេដ្ឋកិច្ចទៅតាមសក្តានុពលតំបន់នីមួយៗដោយប្រើប្រាស់អ្វីដែលយើងមានការរៀបចំលំហសាធារណៈការដោះស្រាយសំណង់មិនរៀបរយនិងអគារចាស់ទ្រុឌទ្រោមដែលទាំងនេះគឺជាស្នូលនៃយុទ្ធសាស្ត្របច្ចកោណដំណាក់កាលទី1របស់រដ្ឋាភិបាលកម្ពុជាព្រមទាំងឆ្លើយតបនឹងដំណើរដ៏ជាក់លាក់របស់សង្គមនិងសេដ្ឋកិច្ចកម្ពុជាធ្វើឲ្យប្រជាជនមានជីវិតកាន់តែប្រសើរឡើងនិងដើម្បីកម្ពុជាអាចរស់ដោយខ្លួនឯងប្រកបដោយភាពឯករាជ្យម្ចាស់ការកិច្ចប្រជុំនាពេលនេះមានការអញ្ជើញចូលរួមពីថ្នាក់ដឹកនាំក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់ក្រសួងមហាផ្ទៃក្រសួងព្រះបរមរាជវាំងក្រសួងសាធារណការនិងដឹកជញ្ជូនថ្នាក់ដឹកនាំមកពីក្រសួងស្ថាប័នដែលជាសមាជិកគណៈកម្មាធិការរៀបចំដែនដីនិងនគររូបនីយកម្មថ្នាក់ជាតិរដ្ឋបាលខេត្តមន្ទីរនិងអាជ្ញាធរមូលដ្ឋានពាក់ព័ន្ធនីតិស្តីការក្រសួងនេះបើយោងទៅតាមកិច្ចប្រជុំលើកដំបូងរបស់គណៈកម្មាធិការរៀបចំដែនដីនិងនគររូបនីយកម្មថ្នាក់ជាតិនាថ្ងៃទី6ខែតុលាឆ្នាំ2025នេះ